បាទជំរាបសួរពុកម៉ែបងប្អូនតាមបណ្ដា YouTube ទាំងអស់ពុកម៉ែបងប្អូនណាថ្ងៃតែរៀបចំឲ្យមួយគ្រឿងពុកម៉ែបងប្អូនបាទប្រភេទ RX 300ពុកម៉ែបងប្អូនបាទឆ្នាំ99ពុកម៉ែបងប្អូនបាទប៉ុង1បាទឡានថ្មីលះតម្លៃសមរម្យពុកម៉ែបងប្អូនអាចមកមើលបានបាទឡានយើងរៀបចំឲ្យពុកម៉ែបងប្អូនបាទដាក់គុជជន់លេខបាទសបកកង់យ៉ាន់អីយើងដូរឲ្យបហ្គាអីយើងដាក់ឲ្យពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនទស្សនាមជុំហើយសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការចង់យក RX 300ទៅប្រើពុកម៉ែបងប្អូនតាក់ទងមកតាមលេខ Telegram ក៏បានតាមលេខទូរស័ព្ទក៏បានពុកម៉ែបងប្អូនបាទសម្រាប់ទីតាំងគឺនៅនៅរាជធានីភ្នំពេញពុកម៉ែបងប្អូនបាទភេទឡានស្អាតពុកម៉ែបងប្អូនបាទជុំឡានធានាខ្ចីថ្មីពុកម៉ែបងប្អូនអើយយើងលេងឲ្យកប់ពុកម៉ែបងប្អូនយកទៅចាក់សាំងជីតែម្ដងអានេះប្រភេទប៉ុងមួយប្រើសាំងសុតពុកម៉ែបងប្អូនបាទកម្រាលជើងឯងមានជើងកម្រាលអីបាទខាងក្នុងអីគឺវានៅសមរម្យពុកម៉ែបងប្អូនបាទគឺនៅថ្មីគាត់បាទព្រោះម្ចាស់មុនគាត់ប្រើថែពុកម៉ែបងប្អូនបាទពុកអីគឺនៅស្អាតតោះតោះពុកម៉ែបងប្អូនលឿនលឿនវឺតវឺតមកមុនបានមុនមកក្រោយអត់ពុកម៉ែបងប្អូនណាអរគុណច្រើន។